GoPro គាត់ជំនាញហ្នឹងណាមាត់បន្លាស់លុយដៃ5ញាត់អីស៊ីទៅចាំតែខ្ញុំហ្នឹងបាទទៅអ្នកនៅលីវអញ្ចឹងមែនស្អីក៏ចេះទៅអញ្ចឹងដើម្បីយកចិត្តគាត់ការហើយយ៉ាងតែស៊ីឯងត្រូវបងត្រូវខ្ញុំដាក់លេខទូរស័ព្ទគាត់ឲ្យចាប់អារម្មណ៍ហើយអាចតាក់ទងគាត់ទៅซ้ำ